Welcome to the Voice of America in Kamai. Direct from Washington. The Voice of America. Free away. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA វិទ្យុសំឡេងสหរដ្ឋអាមេរិកនៅព្រឹកថ្ងៃអង្គារទី21ខែមករាឆ្នាំ2014នេះ និងគៀងពូចិននឹងសហការី VOA វិទ្យុសម្លេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានីវ៉ាស៊ីនតោនតត្នីលោកឈឹមសមេតសូមជុំដើមរឿងព័ត៌មានសំខាន់ៗពួកប្រតិភពហមអំណាចពិភពលោកបន្តមុនថយការដាក់ទណ្ឌកម្មលើប្រទេសអ៊ីរ៉ង់អង្គការសហប្រជាជាតិដកសេក្រេត ਰੀ អជិងពីប្រទេសអ៊ីរ៉ង់ទៅកាន់កិច្ចចរចាសន្តិភាពសេរី ពួកប៉ាតកោប៉ាតុគីជាថ្មីជាមួយពួកប៉ូលីសនៅក្នុងប្រទេសអ៊ុយក្រែនក្នុងការផ្សាយរបស់ VOA វិទ្យុសម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះភេរថនីភ្នំពេញមានសេចក្តីរាយការណ៍2តោឡាការក្រុងភ្នំពេញនៅមិនទាន់ចាត់វិធានការលឿនេះដឹកនាំគណៈបកសង្គ្រោះជាតិពីបត់ញុះញង់ឲ្យមានអំពើហឹង្សាទីទោះរឿងហ្នឹងយើងតែគេចោទទៅកំបានយើងអាចបានធ្វើដោយការកាត់សកម្មទេ ហើយទីក្រុងរដ្ឋធានីវ៉ាស៊ីនតោនមានសេក្រេតារីការីពីប្រជាពលរដ្ឋខ្មែរអเมริกาធ្វើការតវ៉ាដ থম មួយនៅខាងមុខសេតវិមានហើយទីក្រុងរដ្ឋធានីបាងកកមានសេក្រេតារីការីពីបាតកោអធិនទីអោយមានការធ្វើកំណាយទ្រង់នៅក្នុងប្រទេសថៃសូមមើលលោកអ្នករងចាំតាប់សេក្រេតារីការទាំងនេះក្រៅព័រមៀនអន្តរជាតិដែលជូនដោយលោកឈឹមសមេតសហរដ្ឋអមេរិកជាប្រទេសមហាអំណាចពិភពលោកឯកទៀតឯកទៀតបានបំភុមន្តល់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ ក្រោយពីពួកអត្តិកាអន្តរចិត្តបានបញ្ជាក់ថារដ្ឋភិបាលគង្តិអរងបានចាប់ផ្ដើមកាត់បន្ថយសកម្មភាពសម្រិតសម្រាំងសារធិរញ្ញ ोम របស់ផងខ្លួនហើយទីទីភ្នាក់ងារធម្មពលបរមនុអន្តរចិត្តបាននិយាយការពិកាន់ថាពតិអេរងបានបញ្ឈប់សកម្មភាពនៅក្នុងរោងចក្របរមនុណ័តាននៅហ្វដូវ ដែលបានត្រូវប្រើប្រាស់ដើម្បីសម្្រិតសំរាំងសារធាតុអ៊ីរ៉ានញូមរហូតដល់20%ការកាត់បន្ថយសកម្មភាពប៉ារម៉ាណូរបស់ប្រទេសអ៊ីរ៉ង់ជាផ្នែកមួយនៃកិច្ចព្រមព្រៀងដ៏សំខាន់មួយ kait វិចិការដែលរដ្ឋាភិបាលគង់អ៊ីរ៉ង់បានធ្វើឲ្យសម្្រាច់ជាមួយនឹងពួកប្រទេសមហាអំណាចក្នុងពិភពលោកដែលស្វាស្វែងរារាំងប្រទេសអ៊ីរ៉ង់កុំឲ្យផលិតអាវុធប៉ារម៉ាណូ ទីភ្នាក់ងារព័ត៌មាន Associated Press បានរាយការណ៍ពីទីក្រុង Jerusalem ថានៅរដ្ឋាភិបាលនៃប្រទេស Israel បានសម្ដែងនឹងការសងសើយ៉ាងខ្លាំងអំពីកិច្ចព្រមព្រៀងបរមាណូដំបង់របស់សហគមន៍អន្តរជាតិជាមួយនឹងប្រទេសអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទដោយសុំដល់ពិភពលោកឲ្យបង្កើនការគៀបសង្កត់លើពេលដែលពួកគេចាប់បានធ្វើការចចារអំពីកិច្ចព្រមព្រៀងបញ្ចប់ថ្លែងនៅចំពោះមុខ سف ាជានៃប្រទេស Israel កាលពីថ្ងៃច័ន្ទ ល <Sess> ោកនាយករដ្ឋមន្ត្រីអ៊ីសរ៉ាអែលបេនជាមីនណែតានយូបាននិយាយថាកិច្ចព្រមព្រៀងនេះមិនបានបញ្ឈះប្រទេសអ៊ីរ៉ង់មិនអោយអនុវត្តគោលបំណងរបស់ផើងខ្លួនក្នុងការផលិតអាវុធបារម៉ាណូទេលោកបាននិយាយថាកិច្ចព្រមព្រៀងចុងកក្រោយមួយអោះត្រូវតែដកប្រទេសភ្លើងបារម៉ាណូអ៊ីរ៉ង់ចេញពីផ្លូវដែរលោកណែតានយូបានថ្លែងដូចនេះនៅមុនសនត្រកថារបស់លោកនាយករដ្ឋមន្ត្រីកាណាដាស្តីហ្វិនហាប ដែលបានចូលតន្ទឹមនឹងប្រទេសអ៊ីស្រាអែលអំពីបញ្ហាប៉ាស្មាណូទីភ្នាក់ងារប៉ុនមានអសូស িয়ে តេត প্রেস បានរៀបការពីអង្គការសហប្រជាជាតិថាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានដកសិទ្ធិអញ្ជើញរបស់លោកដល់ប្រទេសអ៊ីរ៉ង់ឲ្យចូលរួមក្នុងកិច្ចចចាសន្តិភាពសម្រាប់ប្រទេសឥរីក្នុងសព្តានេះ នៅនិយាយថាលោកមានការសង្កត់ចិត្តខ្លាំងដោយសេចក្តីថ្លែងការណ៍របស់ប្រទេសអ៊ីរ៉ង់កាលពីថ្ងៃច័ន្ទអ្នកនាំពាក្យមេរបស់លោកបានគីមូនបានប្រកាសអំពីការដកសេចក្តីអញ្ជើញនេះក្នុងរយៈពេលទឹកជាង24ម៉ោងក្រោយពីលោកបានគីមូនបានធ្វើឲ្យសហរដ្ឋអាមេរិកនិងប្រទេសឯទៀតឯទៀតមានការភ្ញាក់ផ្អើលដោយលោកបានមានប្រសាសន៍ថាលោកបានអញ្ជើញសម្ពំនិមិតដល់ជិតស្នេតបំផុតរបស់ បតិសរីក្នុងតំបន់ការដកសេចក្តីអញ្ជើញនេះមានឡើងក្នុងរយៈពេលខ្លីក្រោយពីឯកអគ្គរដ្ឋទូតនៃប្រទេសអ៊ីរ៉ង់ប្រចាំអង្គការសហប្រជាជាតិបានប្រកាសថាសាធារណរដ្ឋអ៊ីស្លាមនេះមិនចូលរួមក្នុងកិច្ចចរចាសន្តិភាពសម្បត្តិសេរីទីប្រសិនបើខ្លួនត្រូវទ្រទ្រង់ឲ្យត ту ទូតយុវប្រមតាមផែនទីបង្ហាញផ្លូវនៅក្នុងទីក្រុងជាណេវ៉ាកាលពីឆ្នាំ2012 លោកមាត់ទីនណេសគីអ្នកនាំពាក្យរបស់លោកបានគីមូនបាននិយាយថាពួក ಮಂತ್ರಿ អ៊ីរ៉ង់ជន់ខពស់បានធានារ៉ាប់រងជំរាបលោកបានគីមូនថាប្រទេសអ៊ីរ៉ង់បានយល់អំពីលក្ខខណ្ឌទាំងអស់នៃសេចក្តីអញ្ជើញរបស់លោកហើយពួក ಮಂತ್ರಿ ជំទពួកបដិករប្រឆាំងនឹងរដ្ឋាភិបាលនឹងពួកប៉ូលីស បានប៉ះទุกិចគ្នាទៀតនៅក្នុងរដ្ឋនិតិធានីខ្ជិនៃប្រទេសអ៊ុក្រែនកាលពីថ្ងៃច័ន្ទមួយថ្ងៃក្រោយពីមានការប៉ះទุกិចគ្នាទាំងថ្ងៃទាំងយប់ដែលបំពាល់ឲ្យមនុស្សរាប់សិបនាក់ត្រូវរបួសនៅក្នុងភូមិទីទាំងពីរនាយកក្រសួងអ៊ុក្រែនបាននិយាយកាលពីថ្ងៃច័ន្ទថាមានមនុស្សជាង200នាក់ដែលប្រហែលបាក់កណ្ដាលនេះពួកជនទាំងនេះជាពួកប៉ាតកោបានត្រូវរបួសនៅក្នុងការប៉ះទุกិចគ្នាដែលបានចាប់ដណ្ដើមកាពីតការទឹក ក្រោយពីក្រមប៉ាតកលប្រចាំនឹងរដ្ឋាភិបាលជៀងមួយសាណែបានធ្វើប៉ាតកម្មនៅក្នុងទិគង់ឈីវប្រចាំងនិងច្បាប់ថ្មីថ្មីដែលរឹតត្បិតការធ្វើប៉ាតកម្មនៅក្នុងប្រទេសអ៊ុយក្រែន។ FOE ពួកសកម្មជនបានរិះគន់ដល់រដ្ឋាភិបាលវៀតណាមដែលបានបង្អាក់ពិធីមួយរបស់ពួកគេដើម្បីខួប ដើម្បីរំលឹកខួប40ឆ្នាំនៃការប្រយុទ្ធគ្នាក្នុងសមរភូមិប្រកបដោយកាមអង្គឈាមនៅក្នុងសមរភូមិចិនខាងត្បូងពួកសកម្មជនរាប់100អ្នកប្រចាំនៅប្រទេសចិនបានត្រូវបំផៃយ៉ាងឆាប់រហ័សកាពិថាទឹកនៅពេលដែលពួកគេប្រមូលផ្តុំគ្នានៅក្នុងទីក្រុងហាណូយខ្សែអត់វីដេអូមួយដែលបានផ្សព្វផ្សាយតាមបណ្ដាញព័ត៌មានសង្គមបានបង្ហាញអោយឃើញពួកប៉ាតកខ្លះបានស្賴បបន្តពាក្យស្លោកប្រចាំនៅប្រទេសចិន ក៏ប៉ុន្តែសម្លេងរបស់ពួកប៉ាតកកក៏បានត្រូវគ្រប់ដណ្ដប់ពីលើដោយការព្រមមានដោយប្រដាប់បពងសម្លេងដោយពួកមន្ត្រីសន្តិសុខវៀតណាមការប្រយុទ្ធគ្នាក្នុងសមុទ្រជាមួយនឹងប្រទេសចិនអំពីការដដែលយកប្រជុំកោះប្រសិទ្ធកាលពីខែមករាឆ្នាំ1974បានបណ្ដាលឲ្យទិហេន74ឆ្នាំទិហេនជាងទឹក74ឆ្នាំរបស់កងទ័ពជើងទឹក វៀតណាមខាងត្បូងដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកងប់នៅក្នុងសមុទ្រសហរដ្ឋអាមេរិកបាននិយាយថាខ្លួនប្រំពៃបញ្ជូនប្រេសិតពិសេសម្នាក់ទៅកាន់ប្រតិភូរីកាំងជើងដើម្បីធ្វើអំមានការដោះលែងលោកខេណិតបេដែលជាពលរដ្ឋអាមេរិកខាងមិញកំពុងជាប់គុកនៅក្នុងប្រតិភូរីកាំងជើងដែលបានចែងបង្ហាញខ្លួនទៅចំពោះមុខពួកអ្នកក្សត្រកាលពីថ្ងៃច័ន្ទដោយអំពាវនាវដល់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនឲ្យធ្វើអ្វីដែលខ្លួនអាចបានធ្វើ ដែលខ្លួនអាចធ្វើបានល្អបំផុតដើម្បីឲ្យលោកបានវិលត្រឡប់មកកានប្រតិអាមេរិកវិញថ្លែងដោយមានលក្ខខណ្ឌមិនឲ្យគេបញ្ចេញឈ្មោះកាពីតានចាន់មន្ត្រីម្នាក់របស់រដ្ឋបាលអូបាម៉ាបាននិយាយប្រាប់ពួកអ្នកកាសែតថាយើងបានស្នើបញ្ជូនលោកអាចអគ្គរដ្ឋទូតរូបឹក King ទៅកានទីក្រុងជុងយ៉ាងដើម្បីធ្វើឲ្យមានការដោះស្រាយលោកបែយើងបានសុំដល់ពួកកូរ៉េកម្ពុជាអំពីកាលនេះហើយយើងកំពុងរង់ចាំការឆ្លើយតបពីប្រទេស ករិយាខាងជើងក្នុងពេលឆាប់ឆាប់នេះពួកមន្ត្រីនៅក្នុងផ្នែកខាងជើងនៃប្រទេសប៉ាគីស្ថានបាននិយាយថាអ្នកអ្នកពួកមន្ត្រីនៅក្នុងផ្នែកខាងជើងនៃប្រទេសប៉ាគីស្ថានបាននិយាយថាអ្នកដាក់ក្របបាយអត្តឃិតម្នាក់បានធ្វើការវាប្រហារនៅក្នុងផ្សារមួយនៅជិតទីស្នាក់ការធំរបស់ក្រមយោធានៃប្រទេសប៉ាគីស្ថានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់ 13នាក់បាត់បង់ជីវិតពួកតាលេបានបានเตรียมតៀមតៀកការទទួលខុសត្រូវដោយការវាប្រហារកัปទីនច័ន្ទនៅក្នុងទីក្រុងរាវ៉ាត់ពីនឌីនិងថ្នាក់នៅមិនឆ្ងាយពីរដ្ឋាភិបាលអ៊ីស្លាម៉ាបាដីការផ្ទុះគ្រាប់បែកនេះបានបណ្ដាលឲ្យមនុស្ស18នាក់ទៀតត្រូវរបួសហើយបានកើតមានឡើងនៅក្នុងកន្លែងមួយដែលបានត្រូវចាត់ទុកថាជាកន្លែងមានសន្តិសុខបំផុតនៅក្នុងទីក្រុងនេះពួកមន្ត្រីពលិសក៏បាននិយាយថាពួកជនដែលបានបាត់បង់ជីវិត មានទីហ៊ានយ៉ាងតិចណា5ឆ្នាំដែរលោកកាណៀងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សម្ដីឥនសាររដ្ឋអាមេរិកពីរដ្ឋធានី Washington ទឡការក្រុងភ្នំពេញមិនទាន់ຈັດពិធីនកាលលើមីដឹកនំគណៈបកសង្គ្រោះចិត្ត២បត់ញុះញង់ឲ្យមានអំពើហឹង្សាស្របពេលនឹងសហភាពអឺរ៉ុបស្នើសុំឲ្យដោះលែងមីដឹកនំគណៈបកប្រឆាំងទាំងពីរនោះលោកហេញស្មីញាវីអេរីកាអំពើនេះ២ទីក្រុងភ្នំពេញដូចតទៅអស់រយៈពេលមួយសប្តាហ៍មកហើយទឡការក្រុងភ្នំពេញមិនទាន់សម្រេចលើករណីលោកសំរងស៊ីនិងលោកកឹមសខាមីដឹកនំគណៈបកសង្គ្រោះចិត្តព្រមទាំងលោករងឈុន ប្រធានសភាភិបសាជីពកម្ពុជានៅឡៃទេស្របពេលនឹងសភាអឺរ៉ុបបានទីមទាឲ្យលើកឡើងការចាត់បក័ណ្ណអ្នកទាំងបីទាំងស្រុងលោកសមនស៊ីប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអនុប្រធានគណៈបក្សនិងលោករងឈុនប្រធានសភាភិបសាជីពកម្ពុជាបានមកឆ្លើយបំភ្លឺនៅចំពោះមុខតឡាកាកាលពីថ្ងៃអង្គារសប្តាហ៍មុននៅក្នុងសំណុំរឿងបាញ់កម្មកកកាលពីដើមខែមករានៅសួនឧស្សាហកម្មកានានិយាក្រុងព្រំពេញនិងនៅរងចាក់យ៉ាកជីង តាមបណ្ដោយផ្លូវជាតិលេខ4កោះកោះហៅមេដឹកនាំគណៈបសុគ្រូជាតិនិងប្រធានសាភៀបសាជីពកម្ពុជាមុកស័កសួរបានមកកោះឲ្យមានការតវ៉ាយ៉ាងខ្លាំងខ្លាពីប្រជាពលរដ្ឋជាច្រើនរាប់ពាន់នាក់ដែលគាំទ្រគណៈបសុគ្រូជាតិព្រមទាំងមានប្រតិកម្មជាអន្តរជាតិទៅលើករណីនេះលោកកើតខីមេធាវីការពារក្តីលោកសំធងស៊ីនិងលោកកឹមសខានៅថ្ងៃច័ន្ទនេះបានចុះទៅពិនិត្យមើលដំណើរការរបស់តុលាការពាក់ព័ន្ធទៅនឹងករណីមេដឹកនាំគណៈបសុគ្រូជាតិ លោកបានបជាថាតុលាការត្រូវការពេលវិលិមបន្ថែមទៀតតែទោះជាយ៉ាងណាក៏ដោយក៏លោកកែតខីបានបជាថាមេដឹកនាំទាំងពីរមិនបានប្រព្រឹត្តខុសទេតុលាការគួរតែដំណលះចោលការចោតប្រកັນប្រឆាំងមកលើកូនក្តីរបស់លោកព្រោះរឿងហ្នឹងយើងតែគេចោតទៅកម្បានយើងមិនបានធ្វើដោយការចោតប្រកັນទេបញ្ហានៃទីចោតហ្នឹងគឺទីមួយញូញងឲ្យមានលម្អហឹង្សាអញ្ចឹងណាហើយគោលការណ៍គណបកសង្ឃោជាតិគឺមិនមាន ការអង្គហ ংস ាទេហើយក៏មិនមានញញងឲ្យអ្នកណាម្នាក់បកព្រឹកអង្គហ ংস ាដែរលោកហៀងសុភៈព្រះរាជអាញារងថ្លាការក្រុងភ្នំពេញដែលបានចេញនេកាកោះហៅមេដឹកនាំគណៈបកសង្គ្រោះជាតិនិងប្រធានសហជីពមកសាក់សួរបានបញ្ជាក់យ៉ាងខ្លីថាមិនទាន់មានការចាប់ប្រកាន់ជាផ្លូវការណាមួយត្រូវបានធ្វើឡើងទេកាពីថ្ងៃទី3និងទី4ដើមខែមករានេះកងកម្លាំងសមាជិករបស់រដ្ឋភិបាលបានបាញ់កំភ្លើងគ្រាប់ពិតដើម្បីវាបង្ក្រាបដោយហ ংস ា ទៅលើការតវ៉ារបស់ក្រុមកម្មកររោងចក្រដើម្បីទាមទារទំលាំងប្រាក់បៀវតឲ្យបាន160ដុល្លារក្នុងមួយខែការទាមទាររបស់ក្រុមកម្មករបានរយៈពេលជាង1សប្តាហ៍បន្តមិនទាន់បានទទួលលទ្ធផលផងកងកម្លាំងសមត្ថកិច្ចបានមកបាញ់បង្ក្រាបយ៉ាងហិង្សាបំផុតក្រមមន្ត្រីសិទ្ធិមនុស្សបានអះអាងថាយ៉ាងតិចមានមនុស្សចំនួន5នាក់បានស្លាប់បាត់បង់ជីវិតនិង40នាក់ផ្សេងទៀតបានបាញ់ឲ្យរងរបួសព្រមទាំងចាប់ខ្លួនប្រមាណ23នាក់យកទៅឃុំឃាំង នៅប៉ុនធនីយគម3ខណ្ឌកំពង់ចាមសភារបស់សហគមន៍អឺរ៉ុបកាលពីសប្តាហ៍មុនបានចេញការនុម័តដំណោះស្រាយមួយដោយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលការចោទប្រកាន់មកលើមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំនិស៊ីលោកកឹមសខានិងលោករងឈុនព្រមទាំងដោះលែងគណៈកម្មការចំនួន23អ្នកដែលកំពុងជាប់ឃុំឃាំងជាបន្ទាន់កងកម្លាំងសមាជិករបស់រដ្ឋាភិបាលកាលពីម្សិលមិញបានចាប់ខ្លួនលោកសុកឈុនអឿង បណ្ឌិតស្តីទីសមាគមបាជិទ្ធបតីអេកេរិចនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធគណៈពេទ្យដែលលោកនិងបាជិពុរដ្ឋមួយចំនួនទៀតបានចូលរួមពិធីបួងសួងតាមបែបប្រពុទ្ធសាសនាមួយនៅពីមុខព្រះបរមរាជវាំងដើម្បីស្នើសុំឲ្យដោះលែងលោកវុនពៅនិងកម្មករចំនួន22អ្នកផ្សេងទៀតដែលកំពុងជាប់គុកខាំងលោកសុកឈុនអឿងត្រូវបានសមាគមបានសម្រេចដោះលែងមកវិញនៅថ្ងៃច័ន្ទនេះបន្តពីបានខុំខ្លួនអស់រយៈពេល1យប់២រាត្រីក្នុងពេញខ្ញុំហេងរយៈស្មី VOA. You are listening to the Voice of America, Washington D.C. ពលរដ្ឋខ្មែរអាមេរិកាំងបានមកធ្វើការតវ៉ាដថ្មមួយនៅពីមុខសេតវិមានក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃចន្ទដើម្បីតវ៉ាប្រឆាំងនឹងការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជានិងទាមទារឱ្យមានការបោះឆ្នោតឡើងវិញលោកម៉ែនកឹមសេងបុគ្គលិករបស់ VOA បានចូលរួមយកព័ត៌មានពីការតវ៉ានេះសូមអរលោកអ្នកស្ដាប់សេចក្តីរាយការណ៍នេះដោយតទៅពលរដ្ឋខ្មែរអាមេរិកាំងជាង500នាក់មកពីរដ្ឋនានានៅទូតាំងសហរដ្ឋអាមេរិក បានចេញមកតាវ៉ានៅពីខੰងមុខសេតាវីមានកាលពីថ្ងៃច័ន្ទដើម្បីเตรียมទីឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សនិងគណៈកម្មការចំនួន23នាក់ដែលត្រូវអាជ្ញាធរចាប់ខ្លួននិងស្នើសុំឲ្យមានការបោះឆ្នោតជាតិ lang វិញលោកស្រីរានីលូសិនស្គីនៅរៀបចំប៉ាតកម្មនេះបានបញ្ជាក់ថាការបង្រ្កាបដោយហង្សាឬការតាវ៉ា របស់ក្រុមកម្មការដែលចង់បានប្រាក់ខែ160ដុល្លារកាលពីថ្ងៃទី2និងទី3ខែមករារហូតដល់មានមនុស្សស្លាប់បាត់បង់ជីវិតរបួសនិងចាប់ខ្លួនជាច្រើនអ្នកនេះ ត្រូវតែបញ្ឈប់ជាបន្ទាន់ហើយសហរដ្ឋអាមេរិកគួរតែជួយដើម្បីការពារដល់ពលរដ្ឋកម្ពុជាបងប្អូនខ្មែរយើងមានការឈឺចាប់អញ្ចឹងបានយើងមករួមគ្នានៅទីនេះដើម្បីធ្វើការឡើងឲ្យដឹងថាពួកយើងនៅខាងក្រៅមានការគ្រប់គ្រងទៅចំពោះបងប្អូនខ្មែរយើងនៅខាងក្នុងឲ្យប្រឆាំងដាច់ខាតនៅอำเภอហឹងសារបស់ខੰងកងទ័ពរបស់លោកហ៊ុនសែន ដែលបានសំឡប់ប្រជាពលរដ្ឋក្នុងកម្មកកកម្មការនីយើងគឺតែយើងមានការបារម្ភណាចំពោះភាពហឹង្សាដែលសំឡប់មនុស្សដោយអត់មានកោតញញើតនេះចាក្រុមបាតកោបានយកគ្រាប់ណាត់សមកពាក់នៅនឹងដៃនឹងក្បាលដើម្បីការពារទຸກអ្នកដែលបានស្លាប់បាត់បង់ជីវិតនឹងកានបដាដែលមាននៃសមចំនួនពីសហរដ្ឋអាមេរិកសាគមអឺរ៉ុបនិងអង្ការសហប្រជាជាតិ បដាក្លះក៏មានសរសេរเตรียมទីឲ្យតុលាការអូក្រអិតកម្មអន្តរជាតិនំយកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាត់ទោសនៅតុលាការអន្តរជាតិចំពោះអូក្រអិតកម្មដែលលោកបានប្រព្រឹត្តកន្លងមកប្រ উ តើឲ្យហ៊ុនសែនចុះចាញ់ចាញ់ហ៊ុនសែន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 ចាញ់បដាកក៏បានเตรียมទីឲ្យបោះឆ្នោតជាតិ lang វិញ ដោយសារតែពួកគេចោតប្រកាន់ថាការបោះឆ្នោតកន្លងមកមានការលួចបន្លំជាច្រើនចាប់តាំងពីមានអំពើហ ংস ាផ្ទុះឡើងជាថ្មីក្នុងប្រទេសកម្ពុជានៅដើមខែមករាមករលកនៃការតវ៉ារបស់ក្រុមបាតកោផ្នែកអាមេរិកាំងបានក៏ក្រោកឡើងវិញទៅតាមរដ្ឋនានាលោកជៀងសំអាតអ្នកដឹកនាំបាតកោមកពីទីក្រុង Philadelphia រដ្ឋ Pennsylvania បញ្ជាក់ថា ការបោះឆ្នោតឡើងវិញជាជំរឿនដល់ល្អមួយជាងការប្រារプラស់អំពើហ ংস ានិងការប្រើបាតកម្មតបនឹងបាតកម្មដោយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃសៅរ៍ឲ្យអ្នកគមត្រូលរបស់លោកត្រៀមក្រោកឈរធ្វើបាតកម្មដែរលោកបានបញ្បន្ថែមទៀតថាបើសិនជាគតមានជំនឿថាគតនឹងមានប្រជាជនគមត្រូលគតខ្ញុំជឿថាគតនឹងហ៊ានបោះឆ្នោតឡើងវិញ ដោយសារមូលហេតុដែលគាត់គ្មានសង្គមប្រជាជននិងគ្មានគ្មានការគ្រប់គ្រងគាត់ទេអ៊ីចឹងហើយបាទគាត់សោកចិត្តក្រាញអម្បាច់បន្ទរទៅទៀតបាទនៅពេលដែលមានបាតកម្មនេះក្រុមអ្នកតស៊ូមតិឲ្យមានលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដែលមានវត្តមាននៅមុខសេតវិមានដែរបានប្រកាសថានិងដាក់បាកបិះបាំងទៅតុលាការអន្តរជាតិនៅដំណាច់ខែមករានេះដើម្បីឲ្យតុលាការនេះដឹងពីការរំលោភសិទ្ធិមនុស្ស នឹងការក َيْ បំលំដតផលនៃការបោះឆ្នាំ2013កន្លងមករីកា២រដ្ឋធានី Washington ខ្ញុំម៉ែនកឹមសេង VOA សួស្ដីលោកអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមជម្រាបជូនលោកអ្នកនាងកញ្ញាថា VOA មានកម្មវិធីរៀនភាសាអង់គ្លេស Special English នៅលើកែតំព័រ YouTube រាល់សព្ទាយើងខ្ញុំមានមេរៀនថ្មីស្ដីអំពីសុខភាពកសិកម្មការអភិវឌ្ឍការអប្ររំនិងសេដ្ឋកិច្ចសូមលោកអ្នកចូលទៅកណ្ដាល youtube.com/kmayspecialenglish សូមអរគុណការតវ៉ាប្រឆាំងខាងនយោបាយនៅក្នុងប្រទេសថៃបានត្រូវកត់សង្កលដោយការទៀមទាននៃការធ្វើកម្ពុជាធំរដ្ឋាភិបាលដោយភ ীপ ស្រពិចសិប សេប៊ no ីតូក៏និយាយដែរថាការរីកលូតលាស់ខាងសេដ្ឋកិច្ចនេះពេលអនាគតរបស់ប្រទេសនេះអាស្រ័យលើការធ្វើកំណែជំរុញនយោបាយនិងស្ថាប័នដ៏សំខាន់ក៏ប៉ុន្តែទាំងគណៈបកគ្រប់គណៈអំណាចឬគណៈបច្ឆាំងដូចជាមិនទំនង់និងអនុវត្តកំណែជំរុញទាំងនេះទេលោករ៉ាន់ជូបិនអ្នកឆ្លើយឆ្លងពលរដ្ឋរបស់វីអូអេរីការនេះពីរីទានីបាងកកហើយខៀមជឹងពូជិនប្រាយសំរុយសក្តីរីការនេះជូនដូចតទៅ បរទេសបានធ្វើការငုပ်ឡើងវិញខាងសេដ្ឋកិច្ចដល់គូអိုက်កត ਸੰ គល់ក្នុងប្រមាណទស្សវត្សរ៍ថ្មីៗនេះភ ieck ច្រានមកពីគោលមេគីនយោបាយពាណិជ្ជកម្មសេរីហើយនៃការវិនិយោគទុនបរទេសដែលប្រើប្រាស់កម្លាំងពលកម្មថោកថោករបស់ប្រទេសនេះដើម្បីផលិតទំនេញសម្រាប់នាំចេញទៅក្រៅប្រទេសនៅឆ្នាំ1988ប្រជាពលរដ្ឋជាង40%បានរស់នៅក្រោមខ្សែបន្ទាត់ភាពក្រីក្រនៅឆ្នាំ2010 ចំនួននេះបានធ្លាក់ចុះតិចជាង8%ការវិភាគនេះបាននាំឲ្យមានការផ្លាស់ប្តូរខាងនយោបាយក្នុងតំបន់ជន្ទបុតនៃប្រទេសថៃនៅពេលដែលពួកអ្នកបោះឆ្នោតដែលមានទ្រព្យសម្បត្តិច្រើនជាងមុនបានចូលរួមពពកពាន់កាន់តែខ្លាំងឡើងនៅក្នុងដំណើរការនយោបាយរបស់ប្រទេសនេះគណៈបកភឿថៃដែលជាគណៈបកកំពុងកាន់អំណាចបានតុបលឹងនិន្នាការនេះដោយបានឈ្នះការបោះឆ្នោតមួយចំនួនគូប្រឆាំងរបស់ខ្លួនគឺគណៈបកប្រជាធិបតេយ្យ ដែលបានទទួលការគាំទ្រក្នុងទីក្រុងបាងកកនឹងតំរងខាងត្បូងនៃប្រទេសថៃបន្តចុះខ្សោយលោកស្រីផាសុកផុងផៃជិតជាសិស្សវិទ្យூនៅសាកលវិទ្យាល័យជូឡាឡុងខុនហើយនឹងជាសហអ្នកនិពន្ធនៅសិក្ដីវិទ្យាថ្មីរបស់មូនីតិអាស៊ីថ្មីពីសេដ្ឋកិច្ចរបស់ប្រទេសថៃ in the north and north east another part of the country that election general election and democracy នៅតំបន់ខាងជើងនិងឥសានហើយនឹងផ្នែកផ្សេងផ្សេងទៀតរបស់ប្រទេសថៃការបោះឆ្នោតទូទៅនឹងប្រជាធិបតេយ្យយុពនីយកម្មបាននាំប្រាក់បੁੰដាកាន់តែច្រើនឡើងទៅឲ្យមូលដ្ឋានរបស់ពួកគេដូច្នេះពួកគេចង់បន្តប្រព័ន្ធមនុស្សម្នេសម្គាល់ឆ្នោតមួយសញ្ញាចំណែកឯមនុស្សនៅក្នុងទីក្រុងបាងកកកំពុងនិយាយថាយើងមិនចង់បានរដ្ឋាភិបាល អលកាចាញ់ពីប្រព័ន្ធមនុស្សម្នាសัญลักษณ์ឆ្នោតមួយសัญลักษณ์ទេយើងចង់បានជំរឹះមួយដែលអនុញ្ញាតឲ្យយើងមានតំណាងកាន់តែធំឡើងហើយនេះជាផ្នែកមួយនៃបញ្ហាដ៏ធំការបៃបាក់រវាងតំបន់ជនបទនិងទីក្រុងជារីរាយបានត្រូវគេប្រើប្រាស់ដើម្បីពញ្ញល់ពីការបៃបាក់ខាងនយោបាយរបស់ថៃក៏ប៉ុន្តែសេវិទូនិយាយថាប្រចំំណោខុសៗគ្នានៅតែបន្តមានអ្វីបើមានការរីកលូតលាស់សេដ្ឋកិច្ចដ៏សម្បែងរបស់ប្រទេសនេះក៏ដោយ សេវិទូផស um, ុខភងផៃចិត un ្តនិយាយថាការនេះបង្ការជាបញ្ហានៅពីអនាគតដល់ប្រទេសថៃ The underlying uh, problems is that we are very highly unequal society បញ្ហាដែលគូសង្កត់នោះគឺថាយ uh, ើងជាស um, ង្គមមួយ um, ដែល um, មានភាពមិនស្មើគ្នាយ៉ាងខ្ល uh, ាំងហើយមនុស្សនៅថ្នាក់កម្ពូលបានទទួលអត្ថប្រយោជន៍គ្រប់បែបយ៉ាងពីការចំណាយនិងគោលនយោបាយរបស់រដ្ឋាភិបាលដូច្នេះការនេះ បានបង្កើតឲ្យមានប្រតិកម្មនៅពេលដែលលទ្ធិប្រជាធិបតេយ្យបានចាប់ផ្ដើមមានដំណើរការរបាយការណ៍នេះគឺគ្រាន់តែជាការប៉ុនប៉ងតែមួយប៉ុណ្ណោះដើម្បីបញ្បង្ហាញថាភាពមិនស្មើគ្នាខាងសេដ្ឋកិច្ចនឹងនាំឲ្យមានភាពមិនស្មើគ្នាក្នុងវិស័យផ្សេងៗទៀតដោយមិនដាច់ខាតហើយដែលអាចមានផលប៉ះពាល់អវិជ្ជមានដល់ការរីកលូតលាស់សេដ្ឋកិច្ចយ៉ាងខ្លាំងជាពិសេសលើសមភាពខាងសិក្សាអប់រំហើយនឹងបញ្ហាប្រឈមល គណៈបកកំពុងកាន់អំណាចនៅប្រទេសថៃត្រូវបានទទួលរងការวิគ្រុនយ៉ាងខ្លាំងចំពោះផែនការស្រូវអង្គរដែលធនធានឲ្យមានទីឡាយខ្ពស់ដល់កសិករនោះបានធ្វើឲ្យរដ្ឋាភិបាលខាតបង់ប្រាក់រាប់ពាន់លានដុល្លារក៏ប៉ុន្តែធនាគារភៀកច្រាងរបស់រដ្ឋាភិបាលនៅចំណាយក្នុងរិច្ធានីធនធានគីពិភពលោកបានបានស្ម័ណថានៅឆ្នាំ2012រិច្ធានីបាងកកមានចំណាយផលិតផលសរុបក្នុងស្រុកចំនួន26%របស់ប្រទេសថៃ ការប៉ុន្តែទីក្រុងបាងកកបានទទួលជាង70%នៃការចំណាយរបស់រដ្ឋាភិបាលលោកស្រី Voronick Solozat ប្រធានសេវីទូនៃមួយនីតិអាស៊ីនិយាយថាវិមជ្ឈការអំណាចនឹងការចំណាយថាវិការកន្តិឈេះវ័យឡើងលើតម្រូវការសំខាន់សំខាន់ដូចជាការសិក្សាអប់រំនិងតម្រូវឲ្យមានកំណាយទ្រង់ខាងនយោបាយពី Economic Reforms are that need to be taken are pretty well known ក៏ណែតម <sharp ្រងខាងនយោបាយដែលចាំបាច់ត្រូវតែធ្វើនោះបានត្រូវគេដឹងលឺជាទូទៅប៉ុន្តែវាមិនបានកើតមានឡើងទេពីព្រោះតែការរៀងគតុខាងនយោបាយខ្លះគឺជាការបញ្ចូលអ្នកដើរតួសេដ្ឋកិច្ចសំខាន់សំខាន់យ៉ាងដូចម្ដេចក្នុងដំណើរការនៃសេចក្តីសម្រេចនោះចាប់តាំងពីបាតកម្មក្នុងប្រទេសថៃបានផ្ទុះឡើងក្រមមជ្ឈដ្ឋានសង្គមជាច្រើនរួមមានលោកស្រីនាយករដ្ឋមន្ត្រីបានស្នើវិធានការកែតម្រូវ ស <Sess> ំណើខ្លះដូចជាការធ្វើឲ្យរដ្ឋាភិបាលមានទម្លាប់ភាពកាន់តែខ្លាំងឡើងហើយនឹងការបង្ក្រាបការទិញសិល្បៈឆ្នោតដោយជាបានធ្វើការគ្រប់គ្រងពីសាធារណជនដល់ខាងក៏ប៉ុន្តែសេតវិទូអាដាមបឺកនិយាយថាការធ្វើគំណាយទ្រង់រចនាសម្ព័ន្ធកាន់តែស៊ីជម្រៅឡើងដូចជាវិមជ្ឈការអំណាចហើយនឹងការផ្ដោលអីកេរិយភាពកាន់តែច្រើនឡើងដល់រដ្ឋាភិបាលមូរដ្ឋឋាន ប្រឈមការជំទាស់ប្រឆាំងទាំងពីគណៈបកកំពុងកាន់អំណាចនិងគូប្រឆាំងរបស់គេដែលបានបន្តជួត្រាដោយពួកគាំទ្រដែលមានទ្រពសម្បត្តិមួយក្រុមតូចលោកនាយីបានបន្តទៀតថាអធិបុលរបស់ក្រមទាំងនេះមានខឿននៅក្នុងការតវ៉ាប្រឆាំងនៅពេលបច្ចុប្បន្ននេះដែលកំពុងចាប់ច្បាមទីក្រុងបាងកក The problem is it's awfully polarized into these two patronage groups with very very narrow មានការបែកបាក់គ្នាយ៉ាងខ្ល <sh ាំងនៅក្នុងក្រុមគមតរទាំងពីរដែលមានពួកវរៈជនមួយចំនួនតូចជាអ្នកទទួលខុសត្រូវលើភាកីទាំងពីរដូចជានៅពេលនេះគ្មានភាកីណាមួយមានចិត្តតោតទុនរោគអំពើហ ংস ាក៏ដោយក៏ស្ថានភាពអាចមានការផ្លាស់ប្ដូរយ៉ាងឆាប់រហ័សហើយអាចទ្លាក់ដណ្ដាបយ៉ាងខ្លាំងក្នុងពេលជាបន្តបន្ទាប់ៗ ដោយមានដឹងថាតាមស្ថានភាពរោគផ្លូវចេញការនយោបាយនៅពេលបច្ចុប្បន្ននេះរបស់ប្រទេសថៃត្រូវដោះស្រ័យយ៉ាងណានោះសេតវិទូនិយាយថាកំណាយតម្រុងរចនាសម្ព័ន្ធអំណាចរបស់គណៈបកនយោបាយថៃនឹងក្លាយជាគន្លឹះដ៏សំខាន់ដើម្បីស្ថាបនាសង្គមមួយដែលមានប្រពន្ធកន្តាចានឡើងហើយនឹងរួមបញ្ចូលគណៈបកនយោបាយទាំងអស់ ក្នុងការផ្សាយរបស់យើងនៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរីការពីប្រទេសកម្ពុជាអាស៊ីនិងពិភពលោកសូមអរគុណតតនេះលោកឈឹមសមេតសូមជូនព័ត៌មានពិភពលោកសង្ខេបសង្ខេបសូមជឿនបាទអរគុណប្រជារដ្ឋអាមេរិកនៅទូតទាំងប្រទេសអាមេរិកបានឈប់សម្រាប់ការពិធីឆាច័ន្ទដើម្បីរំលឹកថ្ងៃខួបកំណើតរបស់មេដឹកនាំសទ្ធិពលរដ្ឋ គឺលោក Martin Luther King Jr. ដែលជាមេដឹកនាំរបស់ចលនានេះមនុស្សរាប់រយនាក់បានអញ្ជើញទៅពេញព្រះវិហារគឺសាសនា Ebenezer Baptist Church នៅក្នុងទីក្រុង Atlanta, ro Georgia កាលពីថ្ងៃច័ន្ទដើម្បីរំលឹកនិងធ្វើការត្រិះរិះពិចារណាអំពីការដំណើររបស់លោក King មេដឹកនាំសិទ្ធិពលរដ្ឋរូបនេះជាអ្នកស្រុក ទីក្រុង Atlanta មានការដង្ហែក្បួននៅក្នុងទីក្រុងមួយចំនួនដើម្បីផ្ដល់កិត្តិយសដល់ការងាររបស់លោក King លោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូបាម៉ានៅក្រូសាររបស់លោកថាត់នៅក្នុងចំណោមជនជាតិអាមេរិកអង់គ្លេសច្រើនអ្នកដែលបានធ្វើពិធីបុណ្យជាតិនេះដោយស្ម័គ្រចិត្តបំរើការក្នុងសេវាកម្មក្រុមការសេវាកម្មផ្សេងផ្សេងនឹងព្រឹត្តិការណ៍សពរបស់លោកប្រធានាធិបតីអូបាម៉ាភរិយាលោកនិង គូនស្រីរបស់លោកទាំងពីរនាក់ជាផ្នែកមួយនៃក្រុមមួយនៃអង្គការនៃអង្គការផ្ទះបាយធ្វើសុបនៅក្នុងរដ្ឋាភិបាល Washington សម្រាប់ផ្ដល់ឲ្យពួកជនក្រីក្រនៅទីនោះកងកម្លាំងសន្តិសុខរុស្ស៊ីកំពុងតែពីនិតផ្ទៀងផ្តត់ អំពីខ្សែអាត់វីដេអូមួយដែលបានត្រូវផ្សាយដោយពួកជនសកម្មប្រយុទ្ធអ៊ីស្លាមដែលអះអាងថាជាអ្នកទទួលខុសត្រូវដល់ការបំផ្ទុះគ្រាប់បែកអន្តិជាតិកាលពីខែមុននៅក្នុងទីក្រុងវូកូក្រាហើយដែលគំរាមគំហែងថានឹងធ្វើការវាយប្រហារតាមចិត្តនៅក្នុងការប្រកួតកីឡាអូឡ িম ពិកລະດើធ្លាក់តកនៅក្នុងទីក្រុងសូឈីក្នុងពេលខាងមុខនេះខ្សែអាត់វីដេអូនេះដែលបានត្រូវផ្សាយតាមបណ្ដាញអ៊ីនធឺណិតកាលពីថ្មីៗនេះបានបង្ខំឲ្យឃើញ ពួកជនសកម្មប្រយុទ្ធមួយក្រុមមកពីតំបន់ Dagestan ដែលជាតំបន់មានអ្នកសុខភៀកចរានជាពួកអ្នកកាន់សាសនាអ៊ីស្លាមពួកសមាជិកសភានៅក្នុងសាធារណរដ្ឋអាហ្វ្រិកកណ្តាលបានជ្រើសរើសអភិបាលក្រុង Bangui ដែលជាប្រធានាធិបតីនៃប្រទេសនេះឲ្យបម្រើការជាប្រធានាធិបតីស្ដេចទីរបស់ប្រទេសនៅក្នុងតំបន់កណ្តាលនៃទ្វីបអាហ្វ្រិកនេះ cambi thi phsai robos VOA samleng saharat amrik neuvili pruk nih chap tae trum nea សូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមរលកវិទ្យុ25 32កំណត់សញ្ញា2និង190កំណត់សញ្ញា5មេត្រត្រូវនឹងកម្រិត11565 9325និង1575 kHz សូមអរលោកអ្នកបានប្រកបដោយសុភមង្គលគ្រប់ប្រការអារុនស៊ូស្ដី This program has come to you from the Voice of America, Washington.